បាទសួស្តីបងប្អូនបាទបាទថ្ងៃនេះសូមបរិຫານឡានមួយគ្រឿងមកបរិຫານជូនដល់បងប្អូនបាទបឡែន03 Camry បាទ LE បាទ03 ABS ពោតប្រាក់បាទឡានស្អាតបងប្អូនឡានស្អាតចាប់អរំតេតងមកបាទសម្រាប់បងប្អូនដែលយកទៅប្រើប្រាស់លក្ខណៈគ្រួសារបាទបាទយោជិះលក្ខណៈគ្រួសារអីអាចតអ្នកតំណងមកបាទលេខទូរស័ព្ទនៅពីខាងក្រោមនឹងបានណាបាទតម្លៃដាក់នៅខាងក្រោមហ្នឹងបាទហើយចំពោះលេខទូរស័ព្ទក៏នៅពីខាងក្រោមហ្នឹងដែរបើសិនជាអត់មានឃើញលេខទូរស័ព្ទអីទេបើនៃថ្លានឹងបានលក់ហើយណាបាទឡានស្អាតណាឡានស្អាតបងប្អូនបាទទឹកថ្នាំទឹកអីគឺស្អាតជុំកងយ៉ាងអីលេងហើយអស់ហើយណាបាទ03 LE បាទ ABS បាទកងនេះនៅសភាពសំរុំដែរណាបាទទឹកថ្នាំទឹកអីគឺអត់អីទេបាទស្មើគ្នាបាទកញ្ចក់ស៊ីនមួយជុំណាបាទកញ្ចក់ស៊ីនមួយជុំបាទអញ្ចឹងបើសិននិយាយបងប្អូនចាប់អារម្មណ៍អីចង់បានយកទៅជិះបាទលក្ខណៈគូសាបាទឬក៏ដំណើរកំសាន្តក្នុងឱកាសចូលឆ្នាំខ្មែរខាងមុខនេះបាទអាចទំនាក់ទំនងមកខ្ញុំបាទបាទណាបាទតម្លៃធូរថ្លៃទេណាបងប្អូនបាទតម្លៃធូរថ្លៃទេ03បាទពោតប្រាក់ LE កញ្ចក់ស៊ីនមួយជុំបាទអត់បុកអត់ប៉ះអត់កាត់តអត់ដូរពណ៌បាទទឹកថ្នាំមានជួសខ្លះហើយមិនអត់ទេបាទស្អាតណាស្អាតមួយជុំតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនឃើញឡាននេះហើយបាទចង់បានអីតអ្នកតំណងមកលេខនៅពីខាងក្រោមនឹងណាបាទមើលខាងក្នុងតិចទៅឡានស្អាតណាបាទឡានស្អាតបងប្អូនកៅអីចុចណាកៅអីចុចបាទលេខកូដអីនេះគឺមួយជុំបាទលេខកូដមួយជុំបាទតែមួយគេនេះនៅទាំងអស់ណាតែមួយគេនេះនៅទាំងអស់បាទបាទសភាពខាងក្នុងគឺស្អាតបាទតបូលលើអីអត់មានធ្លាក់មានអីទេបាទយើងមើលខាងក្នុងគឺនៅសភាពប៉ុណ្ណឹងណាបាទស្អាតបាទសំរុំបាទវាមិនស្អាតណាស់ណាខ្ញុំថាវាសំរុំដែរណាតម្លៃប៉ុណ្ណឹងបាទវាសំរុំនឹងឡានបាទអត់ថាវាបាន 100% ក៏វាមិនបានដែរព្រោះវាឡានវាចំណាស់នេះហើយណាបាទឡានវាយូរឆ្នាំដែរហើយបាទ03ក៏ពិតមែនប៉ុន្តែវាយូរឆ្នាំដែរតែមិនវានៅទាំងអស់តែមិនគេនៅទាំងអស់ណាបាទឡានស្អាតណាបងប្អូនឡានស្អាតចាប់អារម្មណ៍ក៏អ្នកតំណងមកបាទតាមរយៈលេខទូរស័ព្ទបាទនៅពីខាងក្រោមបាទនៅពីខាងក្រោមណាបងប្អូនលេខទូរស័ព្ទបាទបាទឡានស្អាតអត់មានឡានរត់តាក់ស៊ីឡានអីទេឡានជិះលក្ខណៈគ្រួសារណាបាទតាមស្រុកស្រែចំការអីទេយើងមើលទៅបាទតាមស្រុកស្រែចំការអីទេបាទអត់មានតាមជីផ្សាយទេបាទបំណប់បាតអីស្អាតណាបាទបំណប់បាតអីស្អាតបាទឡានស្អាតអត់បុកបាទអត់បុកមុខក្រោយណាធានាឲ្យឡានស្អាតបាទអញ្ចឹងបងប្អូនយកទៅប្រើ
្រមតេតងមកបាទតាមរយៈលេខទូរស័ព្ទបាទនៅពីខាងក្រោមបាទតម្លៃថ្លៃធ្នូអីចរចាទៅណាបាទចុះបានតិចតួចបាទតែមិនគេនៅទៅបាទបាទឡានស្អាតសំរុំណាបាទឲ្យថាវា 100% ក៏វាមិនបានដែរបាទវាមិនបានទេបាទ 100% ណាបាទបាទបើសិនជាបងប្អូនចង់ផ្សាយលក់ឡានអីតែអ្នកតំណងមកបាទតាមរយៈ Facebook ខ្ញុំមកបាទឈ្មោះ Channel ចឹងណាបាទចង់ផ្សាយលក់ឡានចង់ឲ្យទៅជួយមើលឡានចង់ឲ្យរោឡានរោអីឲ្យអីក៏តអ្នកតំណងមកតាមរយៈ Facebook ខ្ញុំគឺសុននៅបាត់ដំបងណាបាទសុននៅបាត់ដំបងបាទសុននៅបាត់ដំបងហើយសម្រាប់ page លក់ឡានភេកខ្ញុំគឺលក់ឡានមួយទឹកគ្រប់ប្រភេទបាទលក់ឡានមួយទឹកគ្រប់ប្រភេទបាទហ្នឹងភេកខ្ញុំ Facebook ខ្ញុំសុននៅបាត់ដំបងបាទឈ្មោះដូច Channel អញ្ចឹងណាបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការរោឡានបាទត្រូវការចង់បាទជួយរោឡានរអីឲ្យឬក៏អត់ចេះមើលឡានអីចង់ទិញឡានទិញអីឲ្យខ្ញុំទៅជួយមកឲ្យក៏បានដែរចង់ផ្សាយលក់ឡានក៏បានដែរណាបងប្អូនបាទចង់ផ្សាយចង់អីក៏បានដែរបាទត្រូវការលក់ត្រូវការអីតអ្នកតំណងមកខ្ញុំមកបាទឯកសារគ្រប់ចំនួនណាឡាននេះបាទឯកសារគ្រប់បាទបាទឥឡូវយើងមើល block សិនតិចបាទ block សិនតិចយ៉ាបាទលោកម៉ាស៊ីនណាបងប្អូននេះធ្នឹមលេខធ្នឹមរបស់គេបាទ ABS អីស៊ីនបាទបាល់បូមអីតាមស៊ីនតាមអីគឺស្អាតបាទស្អាតម៉ាស៊ីនស៊ីនប៉ោលេខស៊ីនបាទសំណុំបាទសំណុំរបស់ឡាននឹងតែម្ដងបាទអត់មានផ្លាស់ប្ដូរទេបាទត្រូវជាមួយកាតគ្រីណាលេខម៉ាស៊ីនណាបាទត្រូវគ្នាជាមួយនឹងកាតគ្រីបាទទៀងនេះទៅគឺបាទដូចគ្នាទាំងអស់បាទយឺមទៅឡានសំរុំបងប្អូនបាទឡានសំរុំយើងអាចបាទទទួលយកបានបាទឲ្យវាណាស់ណាក៏វាមិនថ្មីណាស់ណាដែរណាបាទឡានសេរីនេះហើយវាអត់មានថ្មីស្អាតភ្លឹងទេបាទវាអញ្ចឹងឯងបាទវាសំរុំបាទតម្លៃ 10,000 ជាងបាទ 10,000 ជាងណាបាទបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍តេតោមកណាបាទតេតោមកបាទលេខទូរស័ព្ទនឹងបាទលេខទូរស័ព្ទខ្ញុំនៅពីខាងក្រោមហ្នឹងបាទតាមរយៈលេខទូរស័ព្ទខ្ញុំបាទបាទនៅពីខាងក្រោម3000ហ្នឹងបងប្អូនត្រូវការរោឡានត្រូវការលក់ឡានត្រូវការឲ្យខ្ញុំទៅជួយមើលឡានបាទចិត្តឆ្ងាយអីបាទតាក់ទងមកបាទតាមរយៈលេខទូរស័ព្ទ3000ហ្នឹងបាទជាលេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់តែម្ដងបាទហើយឡាននេះក៏ឡានខ្ញុំដែរបាទឡាននេះក៏ឡានរបស់ខ្ញុំផ្ទាល់ដែរខ្ញុំទិញយកមកលក់11បាទតែយកមកលក់11ទេបាទតែពីអ្នកប្រើមកបាទម្ចាស់ដើមផ្ទាល់តែម្ដងឡាននេះបាទអត់មានប្រវត្តិបុកប៉ះបុកអីទេបាទឡានស្អាតណាបាទឡានស្អាតបាទអញ្ចឹងអរគុណច្រើនណាបងប្អូនដែលចូលទស្សនាបាទបើសិនជាត្រូវការមានចងល់អីខលសាក់សួរមកបាទតាមរយៈលេខទូរស័ព្ទនឹងក៏បានឬក៏អេតមក Facebook ខ្ញុំក៏បានដែរបាទសុននៅបាត់ដំបងបាទពេកខ្ញុំលក់ឡានមកទឹកគ្រប់ប្រភេទណាបាទបាទខ្ញុំកាន់លក់មួយបាទអានេះមួយហើយ
នោះមួយទៀត03ដូចគ្នាបងប្អូនបាទ03ដូចគ្នានេះបាទនេះពោទឹកមាសបាទនេះរបស់ខ្ញុំដែរណាបាទរបស់ខ្ញុំដែរបាទ03ដែរណាពោទឹកមាស LEABS បាទដូចគ្នាបងប្អូនបាទតម្លៃដូចគ្នាបាទតម្លៃដូចគ្នាណាបាទអានេះផ្លាក់លេខភ្នំពេញបាទឡានស្អាតដូចគ្នាបាទ2គ្រឿងបាទបងប្អូនចង់បានមួយណាតេតងមកបាទពោទឹកមាសមួយទឹកប្រាក់មួយបាទ03ដូចគ្នាបាទតម្លៃក៏ដូចគ្នាដែរណាបាទនេះក្នុងលឿងបាទក្នុងលឿងបងប្អូនបាទនេះក្នុងលឿងបាទឃើញទេបាទក្នុងលឿងបាទអញ្ចឹងលេខទូរស័ព្ទខ្ញុំ3000នៅខាងក្រោមបាទជាលេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់តែម្ដងណាបើសិនជាខុសពីលេខទូរស័ព្ទហ្នឹងមិនមែនជាលេខទូរស័ព្ទរបស់ខ្ញុំទេណាបើសិនជាមានអ្នកណាអះអាងថាឈ្មោះខ្ញុំអីហ្នឹងប៉ុន្តែលេខទូរស័ព្ទខុសពីលេខហ្នឹងមិនមែនទេបាទអានេះលេខខ្ញុំប្រើ3000ហ្នឹងបាទបើសិនជាអ្នកផ្សេងមានលេខផ្សេងស្រាប់តែថាងដែលជាឈ្មោះខ្ញុំដែរអាហ្នឹងមិនមែនទេណាបាទបាទនេះលេខកូដអីបាទបងប្អូនស្ដាប់សលេងមើលផងបាទសលេងខ្ញុំតាម YouTube ហ្នឹងហើយនឹងសលេងតាមទូរស័ព្ទបាទស្ដាប់មើលទៅបាទបើណាបើតេលេខ3000ហ្នឹងមកដល់ជួបខ្ញុំវិញណាបាទបាទនេះនេះផ្លាកលេខ2013អានោះ2015បាទអានោះផ្លាកលេខ2015អញ្ចឹងអានោះវាប្រើក្រោយនេះណាចូលមកស្រុកយើងប្រើក្រោយអានោះទឹកប្រាក់ម្ចាស់ដើមបាទទិញពីម្ចាស់ដើមផ្ទាល់តែម្ដងបាទបាទនេះកង់អីនៅសភាពដូចគ្នាណានៅសភាពដូចគ្នាបាទអញ្ចឹងពីរគ្រឿងហ្នឹងបងប្អូនឆ្លាញ់មួយណាក៏តាកតងមកបាទតម្លៃដូចគ្នា03ដូចគ្នាខុសតពណ៌ទេបាទមួយទឹកមាសមួយទឹកប្រាក់បាទកញ្ចក់ស៊ីនមកជុំឲ្យដូចគ្នាឯកសារគ្រប់គ្រាន់ដូចគ្នាបាទឡានអត់បុកគូនឃើញទៅណាប៉ះដូចគ្នាទឹកថ្នាំមានជួសខ្លះដូចគ្នាបាទលេខកូដស៊ីនមកជុំណាបាទកូដស៊ីនមកជុំដូចគ្នាកែអីចុចពុកស្បែកអីមកកាផ្លេដូចគ្នាទាំងអស់បាទនិយាយរួមទៅវាខុសតពណ៌តែមួយទឹកមាសមួយទឹកប្រាក់ភាពឡានដូចគ្នាណាបាទបងប្អូនត្រូវការទិញយកទៅបាទជីកក្នុងឱកាសចូលឆ្នាំខ្មែរខាងមុខអីហ្នឹងគឺតំណតំណងមកណាបាទតំណបាតអីស្អាតណាតំណបាតស្អាតភ្លឹងបងប្អូនអត់មានរត់តាក់ស៊ីអីមកវេកវ៉ាអីអត់មានរត់តាក់ស៊ីមកតិចញុងអីទេអត់ទេបាទឡានសិតតែខ្ញុំទិញមកពីគេនិជិះផ្ទាល់ទេណាគេនិជិះផ្ទាល់តែម្ដងបាទឡានតឡានសំរុំដែរណាបងខ្ញុំទិញមិនមែនឡានស្ទើអីទេបាទពួកយើងទិញយកមកលក់បាទតម្រូវឲ្យឡានគួសមដែរបាទវាមិនបានគ្រប់ 10% ទេគឺវាតែងតែមានចំណុចខុសឆ្គងខ្លះអីខ្លះវាមិនអត់ទេឡានណាព្រោះបើយើងទិញអាគ្រប់10វាមិនងាយបានឡានលក់ទេហើយឡានណាមួយឡានវាយូរឆ្នាំហើយបាទឡានវាយូរឆ្នាំហើយមិនអាចនៅថ្មីនៅគ្រប់10ទេវាមានចំណុចខ្វះបាទតិចតួចខ្លះវាមិនអត់ទេបាទប៉ុន្តែសភាពដែលខ្ញុំទិញមកគឺវានិយាយទៅសភាពយ៉ាងណាក៏នៅត្រឹម 80% ទេបាទ 80% ទេ 70% 80ទៅ 90% 95% បាទខ្ញុំទិញណាបាទបើស្ទើពេកក៏អត់ទិញដែរស្ទើពេកក៏យើងអត់ទិញដែរ
ថោកប៉ុណ្ណាក៏មិនទិញដែរឡានស្ទើរបាទជាពិសេសឡានកឡាប់ឡានកាត់តឡានដូពោអីគឺបាទបុករួញបុកអីបាទក៏អត់ទិញអត់ទិញបណ្ដោយនិយាយអត់ទិញបណ្ដោយបាទបាទបើប៉ះតិចតួចអីបាទប៉ះតិចតួចអីអាហ្នឹងយើងជាអត់ទិញទៅបាទតិចតួចធ្វើម៉េចអាហ្នឹងបាទឡានពីរនេះអត់មានប៉ះទេណាបាទអត់មានប៉ះទេធ្នឹមនេះរបស់វាទាំងអស់អត់មានបុកមានប៉ះអីម៉ាស៊ីនប្រអប់លេខអីស៊ីនដូចគ្នាបាទត្រូវជាមួយកាតគ្រីបងប្អូនទីងទៅម៉ាស៊ីនអីស្អាតដូចគ្នាណាគ្រឿងកោបអីហាប់ដូចគ្នាបាទជីស្រួលបងប្អូនជីស្រួលណាបាទហាប់ប៉ែតែម្ដងអញ្ចឹងបើសិននិយាយបងប្អូនចាប់អារម្មណ៍ក៏ទំនាក់ទំនងមកតាមរយៈលេខទូរស័ព្ទនឹងហើយពីរគ្រឿងណាបាទមានពីរគ្រឿងបាទនៅបាត់ដបងបាទបាទនៅបាត់ដបងបាទឃើញហើយហ្នឹងហើយហ្នឹងហើយឃើញបាទនៅបាត់ដបងទាំងពីរគ្រឿងនឹងតាមម្ដងណាទីរួមខេត្តបាទបាត់ដបងទាំងពីរគ្រឿងបាទនេះផ្ទះខ្ញុំនៅស្រែណាបាទផ្ទះខ្ញុំនៅស្រែបាទផ្ទះមួយទៀតនៅផ្សារបាទបាទអញ្ចឹងអរគុណច្រើនបងប្អូនបាទចូលទេសនាបាទកុំភ្លេចជួយ Subscribe ឬក៏ Like បាទ Channel យើងខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបាទតាក់ទងនឹងការលក់ឡាននេះជាបន្តបន្តទៀតណាបាទដូចជាខ្ញុំបាននិយាយចឹងបងប្អូនត្រូវការលក់ឡានត្រូវការទិញឡានត្រូវការឲ្យទៅជួយមើលឡានមើលអីតាក់ទងលេខទូរស័ព្ទ3ប្រព័ន្ធហ្នឹងមកបាទជាលេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់បាទតាមរយៈ Facebook បាទ Facebook ខ្ញុំប្រើផ្ទាល់គឺឈ្មោះដូច Channel នឹងចឹងបាទសុននៅបាត់ដំបងព្រីអាយ Page បាទ Page ផ្លូវការរបស់ខ្ញុំគឺបាទលក់ឡានមួយទឹកគ្រប់ប្រភេទបាទបងប្អូនទៅសេជាអសរខ្មែរទៅបាទលក់ឡានមួយទឹកគ្រប់ប្រភេទហើយចុច like page ខ្ញុំមួយទៅបាទក្នុង page គឺខ្ញុំបរោះដែរណាបាទបរោះដែរបាទបាទដើម្បីទទួលបាននៅចំណេះដឹងបាទផ្សេងផ្សេងបាទតេតងនឹងឡានបាទតេតងនឹងឡានបាទអរគុណច្រើនណាអរគុណច្រើនបាទជូនពរសុខសบายរស់ស៊ីមានបានទាំងអស់គ្នាណាបាទជូនពរឆ្នាំថ្មីខាងមុខនឹងបាទឆ្នាំថ្មីបាទក្នុងសតមានខែទៀតយើងទទួលទេវតាឆ្នាំថ្មីហើយបាទអរគុណច្រើនណាបងប្អូនដែលចូលទស្សនាបាទអរគុណជំរាបលាបាទរៀងវែងបន្តិចបាទនាទីណាបាទអរគុណបាទសុខសប្បាយបាទជួបគ្នានៅវីដេអូក្រោយជាបន្តបន្តទៅទៀតបាទអរគុណ